ដល់ធ្វើឡានបើកឡានធ្វើសំណង់ធ្វើលបងធ្វើទ្វីឥឡូវមកតភ្លើងទៀតចាំនិយាយធ្វើនេះធ្វើធ្វើដល់កោយធ្វើនេះ ជាងជាងគុំសព នៅមកតភ្លើងនេះ ចេះស្បតិចទីរយស៊ីគ្មានទេ កូនកូនជាងវិញឲ្យវាយដាក់នេះក៏វាយមិនកើតដែរនេះចប់ហើយកូនជាងជួលមួយថ្ងៃឡើង50000នឿយវាយអានេះមួយអត់កើតនេះអួតចោលហើយស្បៃហើយតស្តង់ដានេះបងប្អូនអត់កប់ទេម្ចាស់ផ្ទះគាត់ថាអត់កប់ទេខ្លាចកប់ទៅខ្លាចពិបាករត់ខ្សែភ្លើងអត់ឃើញខ្ញុំថាកប់ទៅស្អាតហើយក៏អត់កប់បងប្អូនធ្វើការតយអាចតាក់ទងបានទេជាង អត់ចេះ ដាក់ក្នុងឡាន ជាងអត់ចេះបើនិយាយចោលទៅជាងអត់ចេះនៅរត់ខ្សែភ្លើងអញ្ចឹងដាក់ព្រីអញ្ចឹង ដាក់ឡាន តែកន្លែងនេះមេភ្លើង នេះជេរហើយ ហ្នឹងគាត់ដាក់ហាព្រៀង